ប្រិយមិត្តទស្សនិកជនជាទីមេត្រីស្វាគមន៍មកកាន់កម្មវិធីព័ត៌មានសិល្បៈកំសាន្តរបស់ទ្រទូ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពីក្រុមហ៊ុន Mayura Property សម្រាប់ព័ត៌មានសិល្បៈកំសាន្តគឺតកតងទៅនឹងតារាសម្ដែងស្រីសួងសិខារនិតជួបរឿងសោយត្រូវបានគេបុករថយន្តខូចខាតយ៉ាងដំណំសម្រួលទៅដល់ពាក្យសំទោសតារាសម្ដែងស្រីចង្ការស្រួយកញ្ញាសួងសខារនិតថ្មីៗនេះបានជួបរឿងសោយនឹកស្មានមិនដល់ខណៈដែលរថយន្តរបស់នាងត្រូវបានគេជិះមកបុកពីក្រោយបណ្ដាលឲ្យខូចខាតយ៉ាងដំណំប៉ុន្តែដោយមានការយោគយល់និងសំទោសពីសំណាក់ភិក្ខីបង្កសខារនិតយល់ព្រមសម្រួលត្រឹមពាក្យសំទោសតារាសម្ដែងស្រីដែលមានប្រជាប្រិយភាពនិងកំពុងច្បាមយកការងារសិល្បៈជាច្រើនគឺកញ្ញាសួងសខារនិតថ្មីត្បិតតែរថយន្តរបស់នាងត្រូវបានជួបគ្រោះថ្នាក់ចរាចរណ៍បែបនេះក៏ពិតមែនប៉ុន្តែស្រីស្រស់សាច់សោកខ្ចីរូបនេះពុំបានបញ្ជាក់ច្បាស់នៃទីតាំងកន្លែងកើតហេតុនោះទេពលគឺត្រឹមតែលើកឡើងថារថយន្តរបស់ខ្លួនត្រូវបានគេជិះបុកពីក្រោយបណ្ដាលឲ្យខូចខាតមួយផ្នែកខាងក្រោយប៉ុណ្ណោះកញ្ញាសួងសខារនិតបានបង្ហោះរូបភាពដែលគ្រោះថ្នាក់ចរាចរណ៍នោះរួចភ្ជាប់ជាមួយនឹងសារយ៉ាងដូចនេះថាសុំទោសមួយម៉ាត់ជាការស្រេចអស់លុយអូនទៀតតាមរយៈនេះដែរក៏បានធ្វើឲ្យមានការផ្ញើសារសួរជាច្រើនពីសំណាក់មហាជនជាមួយនឹងការលើកឡើងថាអ្វីដែលយើងអាចយោគយល់គ្នាបានក៏យោគយល់ទៅខណៈសម័យខ្លួនបានតបវិញថាតែជាងតោននិងបាញ់ថ្នាំមិនយោគយល់ទេសុំចុះតែ5ដុល្លារក៏មិនបានផងដោយសារតែមើលឃើញនៅទង្វើចេះអនុគ្រោះនិងអធិស្ឋានចំពោះភិក្ខីបង្កគ្រោះថ្នាក់ចរាចរណ៍ដែលបានជិះបុករថយន្តរបស់តារាសម្ដែងស្រីកញ្ញាសួងសខារនិតភ្លាមៗនោះគេក៏បានកត់សម្គាល់ឃើញថាមានមតិជាច្រើនលើកសរសើរនាងដែលថាពិតជាមានរូបសម្រស់ស្រស់ស្អាតហើយចិត្តល្អថែមទៀតបើមានមនុស្សចិត្តល្អបែបនេះដូចគ្នានោះគឺពិតជាប្រសើរណាស់ព្រោះអាចនឹងគ្មានករណីហិង្សាកើតឡើងឡើយរវាងអ្នកបង្កនិងអ្នកគ្រោះថ្នាក់ប្រិយមិត្តទ្រទស្សនិកជនជាទីមេត្រីគួរជម្រាបផងដែរថាចំពោះទង្វើយកយល់និងអធិស្ឋានរបស់តារាសម្ដែងស្រីសួងសខារនិតត្រូវបានមហាជនកោតសរសើរយ៉ាងខ្លាំងផងដែរក្រុមហ៊ុន Mayura Property មានលក់ដីឡូល្អៗមានទីតាំងស្ថិតនៅក្នុងខេត្តត្បូងឃ្មុំចម្ងាយត្រឹមតែ2គីឡូម៉ែត្រពីរង្វង់មូលសាកលវិទ្យាល័យហេងសំរិនត្បូងឃ្មុំក្រុមហ៊ុនផ្ដល់ជូនយ៉ាងពិសេសតម្លៃចាប់ពី 2,000 ដុល្លារឡើងទៅបងរំលោះដោយគ្មានអត្រាការប្រាក់ទំហំ5ម៉ែត្រគុណនឹង20ម៉ែត្រផ្លូវធំទំហំ16ម៉ែត្រនិង12ម៉ែត្រមានប្រព័ន្ធលូទឹកនិងភ្លើងស្រាប់មានហាងទំនិញភោជនីយដ្ឋានផ្ទះសំណាក់អាងហែលទឹកនិងតារាងបាល់ទាត់ជាពិសេសស្ថិតនៅក្នុងទីប្រជុំជនជិតសាលាខេត្តត្បូងឃ្មុំក្នុងឱកាសដ៏ពិសេសសម្រាប់អតិថិជនទិញដីចំនួន2ឡូនិងទទួលបានទូរស័ព្ទដៃមួយគ្រឿងឬមាសសុទ្ធ1ជីភ្លាមៗទិញចាប់ពី10ឡូឡើងទៅនិងទទួលបានម៉ូតូ Zoomer X ដ៏ថ្មីសន្លាងមួយគ្រឿងភ្លាមៗរស់រានឡើងទិញដីបានមាសទិញដីបានម៉ូតូពីក្រុមហ៊ុន Mayura Property